ល្អសម្រាប់ឆ្អឹងល្អសម្រាប់សាច់ដុំនិងបេះដូងវីតាមីន D គឺជាវីតាមីនដែលមិនអាចខ្វះបានទេសរីរាង្គកាយមនុស្សមានដំណើរការល្អបានចាំបាច់ត្រូវតែមានវីតាមីន D គ្រប់គ្រាន់ក៏ប៉ុន្តែកង្វះវីតាមីន D មិនមែនជាករណីកម្រឡើយមនុស្សជិតកន្លះផែនដីខ្វះវីតាមីន D នៅប្រទេសបារាំងបើតាមស្ថិតិជាតិមានពលរដ្ឋដល់ទៅជាង 80% មានបញ្ហាខ្វះវីតាមីន D នៅរដូវរងារដូវដែលមានរយៈពេលវែងនិងពុំសូវមានពន្លឺថ្ងៃយប់យូរជាងថ្ងៃហើយមនុស្សត្រូវស្លៀកពាក់ការពារត្រជាក់គ្របរាងកាយតាំងពីក្បាលដល់ចុងជើងសល់តែប្រឡោះមុខបន្តិចមិនអនុញ្ញាតឲ្យស្បែកធ្វើសំយោគជាមួយនឹងពន្លឺព្រះអាទិត្យបានត្រឹមត្រូវបើតាមភ្នាក់ងារសុខភាពសាធារណៈបារាំងជនដែលប្រឈមនឹងរងគ្រោះខ្វះវីតាមីន D ជាងគេគឺមនុស្សវ័យចំណាស់មនុស្សមានសម្បុរស្បែកស្រគាស់ឬក៏ខ្មៅពីព្រោះសម្បុរបែបនេះមិនសូវធ្វើសំយោគជាមួយនឹងពន្លឺព្រះអាទិត្យនិងជាពិសេសស្ត្រីដល់វ័យអស់រដូវដែលក្នុងដំណាក់កាលនេះប្រព័ន្ធអរម៉ូនមានការប្រែប្រួលខ្លាំងខុសពីវីតាមីន C ខ្លួនប្រាណមនុស្សអាចផលិតវីតាមីន D បានដោយខ្លួនឯងមួយចំណែកធំតាមរយៈស្បែកដែលធ្វើប្រតិកម្មស្រូបរស្មីពន្លឺព្រះអាទិត្យមកសំយោគជាមួយនឹងខ្លាញ់កូលេស្តេរ៉ុលហើយវីតាមីន D មួយភាគទៀតគឺបានមកពីប្រភពខាងក្រៅពលគឺតាមរយៈចំណីអាហារគេអាចចាត់ទុកមនុស្សម្នាក់ថាមានវីតាមីន D មិនគ្រប់គ្រាន់នៅពេលដែលលទ្ធផលវិភាគឈាមបង្ហាញថាអត្រាវីតាមីន D ធ្លាក់ចុះក្រោម20ណាណូក្រាមក្នុង1មីលីលីត្រឈាមបើធ្លាក់ចុះដល់ទៅក្រោម12ណាណូក្រាមក្នុង1មីលីលីត្រឈាមនោះទើបចាត់ទុកថាមានកង្វះវីតាមីន D ក្រៅអំពីការធ្វើតេស្តវិភាគឈាមគេអាចសម្គាល់អាការៈខ្វះវីតាមីន D បានដោយឆ្អឹងមានការលូតលាស់មិនត្រឹមត្រូវជាពិសេសចំពោះក្មេងអាចនឹងធ្វើឲ្យមានអាការៈក្រេះពីព្រោះទ្រង់ទ្រាយឆ្អឹងខូចលូតលាស់មិនល្អឬក៏បាត់បង់កំហាប់ឆ្អឹងស្ដើងឆ្អឹងស្ពោតដែលជាហេតុនាំឲ្យងាយបាក់បើគ្មានលំហាត់ប្រាណនិងការធ្វើកីឡាជាទម្លាប់ល្អទៀតហានិភ័យនៃការបាក់ឆ្អឹងនឹងកើនឡើងកាន់តែខ្ពស់ឈឺចាប់សាច់ដុំខ្សោយក៏ជាសញ្ញាមួយនៃកង្វះវីតាមីន D ដែរអាការៈបែបនេះអាចធ្វើឲ្យមនុស្សចាស់កាន់តែងាយដួលនិងបាក់ឆ្អឹងណាមួយបានកង្វះវីតាមីន D អាចធ្វើឲ្យអ្នកមានអារម្មណ៍ថានឿយហត់អស់កម្លាំងជាប្រចាំសូមស្ដាប់ប្រសាសន៍របស់លោកវិជ្ជបណ្ឌិត Patrick Tougnon ប្រធានផ្នែកពោះវៀនក្រពះនិងចំណីអាហារនៅមន្ទីរពេទ្យ Armand Trousseau ក្រុងប៉ារីដែលពន្យល់អំពីតួនាទីគុណប្រយោជន៍និងផលវិបាកនៃកង្វះវីតាមីន D សូមអញ្ជើញស្ដាប់ Alors la vitamine D sert à absorber le calcium qu'on ingère. Donc si on n'a pas assez de vitamine D, on va mal absorber le calcium. វីតាមីន D មានតួនាទីជួយស្រូបជាតិកាល់ស្យូមពីចំណីអាហារដែលយើងបានទទួលទានចូលទៅបើគ្មានវីតាមីន D គ្រប់គ្រាន់ទេខ្លួនមនុស្សយើងនឹងមិនអាចទទួលបានជាតិកាល់ស្យូមពីប្រព័ន្ធរំលាយអាហារបានឡើយហើយជាតិកាល់ស្យូមនេះក៏មិនអាចទៅបំប៉នឆ្អឹងបានដែរនិយាយជារួមវីតាមីន D មានចំណែកចាំបាច់ក្នុងយន្តការសំយោគរបស់ឆ្អឹងធ្មេញនិងសាច់ដុំឲ្យវាលូតលាស់និងរឹងមាំល្អវីតាមីន D ជាអ្នកទាញកាល់ស្យូមយកទៅចែកចាយចិញ្ចឹមពង្រឹងឆ្អឹងនិងសាច់ដុំកង្វះវីតាមីន D នឹងធ្វើឲ្យឆ្អឹងខ្សោះជាតិរ៉ែកាល់ស្យូមឆាប់ស្ពោតដែលជាហេតុធ្វើឲ្យងាយជួបគ្រោះបាក់ឆ្អឹងនៅពេលចាស់ទៅជាពិសេសនៅពេលអស់រដូវចំពោះស្ត្រីដោយហេតុតែស្ត្រីមានហានិភ័យខ្ពស់ជួបគ្រោះពុកឬស្ពោតឆ្អឹងខ្លាំងជាងបុរសទើបបានជាអ្នកជំនាញសូមណែនាំឲ្យយុវតីបារាំងត្រូវបំពេញបន្ថែមឲ្យខាងតែបាននៅវីតាមីន D នៅពេលកំពុងពេញអាយុលូតលាស់ខ្លាំងរហូតដល់2ឆ្នាំក្រោយពេញវ័យក្រមុំពោលគឺអាយុចាប់ពី10ឆ្នាំទៅដល់18ឆ្នាំចំពោះក្មេងប្រុសវិញគឺនៅអាយុ16ទៅ17ឆ្នាំបើតាមការសង្កេតរបស់ក្រុមគ្រូពេទ្យកង្វះវីតាមីន D អាចជាមូលហេតុនាំឲ្យងាយកើតជំងឺជាច្រើនផ្សេងៗទៀតដូចជាជំងឺមហារីកមួយចំនួននិងជំងឺទឹកនោមផ្អែមជាដើមកង្វះវីតាមីន D អាចនឹងធ្វើឲ្យប្រព័ន្ធការពារខ្លួនចុះខ្សោយទើបងាយមានការបង្ករោគងាយមានជំងឺពាក់ព័ន្ធនឹងប្រព័ន្ធការពារខ្លួនផ្សេងទៀតដូច្នេះកង្វះវីតាមីន D មិនមែនត្រឹមតែបង្កផលវិបាកដល់ឆ្អឹងតែមួយមុខនោះទេ susceptibilité à soit aux infections, soit plutôt aux problèmes immunitaires.
Donc la carence en vitamine D va probablement bien au-delà que les problèmes osseux. ប្រសិទ្ធភាពរបស់វីតាមីន D ក្នុងការតទល់នឹងការបង្ករោគ infection មិនមែនថ្មីថ្មោងឡើយអង្គការសុខភាពពិភពលោកបានពន្យល់តាំងតែពីឆ្នាំ 2017 មកថាកង្វះវីតាមីន D អាចប៉ះទង្គិចដល់ប្រព័ន្ធភាពស៊ាំខាងក្នុងរបស់មនុស្សគឺប្រព័ន្ធភាពស៊ាំខាងក្នុងនេះហើយដែលជាខ្សែការពារជួរមុខទល់នឹងការបង្ករោគជាងនេះទៅទៀតការវិភាគទិន្នន័យនៃការសិក្សាជាច្រើននៅលើប្រធានបទតែមួយនេះបានបង្ហាញថាការផ្ដល់វីតាមីន D បន្ថែមពិតជាមានឥទ្ធិពលអាចការពារពីជំងឺបង្ករោគនៅផ្លូវដង្ហើមនេះបើតាមការបញ្ជាក់បន្ថែមរបស់អង្គការសុខភាពពិភពលោកជំងឺបង្ករោគនៅផ្លូវដង្ហើមទាំងអស់នោះមានជាអាចជំងឺផ្ដាសាយធំគ្រុនក្តៅផ្ដាសាយធម្មតានិងជំងឺរលាកសួតកាលនោះនៅពុំទាន់មានជំងឺ COVID-19 នៅឡើយទេក៏ប៉ុន្តែដោយសារបានយល់ដឹងអំពីសមត្ថភាពរបស់វីតាមីន D នៅក្នុងការប្រយុទ្ធប្រឆាំងនឹងការបង្ករោគនេះហើយបានជាវេជ្ជបណ្ឌិតអេស្ប៉ាញលេចគំនិតផ្ទៀងផ្ទាត់អត្រានៃវីតាមីន D របស់អ្នកជំងឺ COVID-19 លទ្ធផលស្ដែងមកដូចជាការគិតក្នុងចំណោមអ្នកជំងឺ COVID-19 អេស្ប៉ាញដែលជ្រើសរើសយកមកសិក្សាចំនួន 82.2% មានវីតាមីន D មិនគ្រប់គ្រាន់ពលគឺក្រោម 13.8% ទល់នឹង 47.7% សម្រាប់ប្រជាពលរដ្ឋទូទៅការសិក្សាមួយទៀតបានសន្និដ្ឋានថាកង្វះវីតាមីន D ទំនងជាបានបង្កហានិភ័យ 15% បន្ថែមទៀតឲ្យអ្នកជំងឺឈឺ COVID-19 ធ្លាក់ធ្ងន់ធ្ងរនិងបង្កើនគ្រោះមរណៈមួយជា2ដងលើសអ្នកជំងឺ COVID-19 មានវីតាមីន D គ្រប់គ្រាន់បើតាមអ្នកដឹកនាំសិក្សានេះវីតាមីន D ទំនងជាអាចកាត់បន្ថយភាពធ្ងន់ធ្ងរនៃជំងឺ COVID-19 បានដោយសារតែវីតាមីន D មានសមត្ថភាពទប់ស្កាត់ការបង្ករោគដោយទៅលុបបំបាត់មិនឲ្យមានព្យុះរោលរលាកខ្លាំងស៊ីតូគីននៅក្នុងសេចក្តីថ្លែងការណ៍ចុះផ្សាយថ្ងៃទី23ឧសភាឆ្នាំ2020រដ្ឋបណ្ឌិតសភាវេជ្ជសាស្ត្របារាំងបានបញ្ជាក់ថាវីតាមីន D ពិតជាអាចមានសមត្ថភាពលើដំណើរការរបស់ប្រព័ន្ធភាពស៊ាំប្រព័ន្ធការពារខ្លួននិងមានតួនាទីសម្របសម្រួលនិងលុបបំបាត់ការរោលរលាកខ្លាំងស៊ីកូទីនដែលជាដើមហេតុជំរុញឲ្យអ្នកជំងឺ COVID-19 ធ្លាក់ខ្លួនឈឺករណីធ្ងន់ធ្ងរខ្លាំងនិងស្លាប់មែនក៏ប៉ុន្តែរដ្ឋបណ្ឌិតសភាវេជ្ជសាស្ត្របារាំងមិនបានចាត់ទុកនិងណែនាំឲ្យប្រើវីតាមីន D ជាកិច្ចការពារឬក៏ជាថ្នាំព្យាបាល COVID-19 ទេឥឡូវយើងបានដឹងអំពីគុណភាពនៃវីតាមីន D ហើយបើដូច្នេះសួរថាតើយើងត្រូវធ្វើដូចម្តេចដើម្បីបង្គ្រប់វីតាមីន D ឲ្យសរីរាង្គកាយនិងតើត្រូវទទួលទានអាហារអ្វីខ្លះកាំរស្មីនៃពន្លឺព្រះអាទិត្យជាប្រភពផ្ដល់វីតាមីន D ដ៏ចម្បងបំផុតសូមសម្ដិលដៃដើមដៃជើងនិងមុខឲ្យបានត្រូវពន្លឺព្រះអាទិត្យនៅពេលព្រឹកព្រលឹមរយៈពេល15ទៅ20នាទីដើម្បីបង្គ្រប់សេចក្តីត្រូវការប្រចាំថ្ងៃឲ្យសរីរាង្គកាយតែសូមកុំហាលថ្ងៃឲ្យយូរលើសពីនេះពេកពីព្រោះការត្រូវពន្លឺកាំរស្មីព្រះអាទិត្យច្រើនជ្រុលហួសហេតុអាចបង្កគ្រោះថ្នាក់បណ្ដាលឲ្យកើតជំងឺមហារីកស្បែកទៅវិញទេសម្ដិលថ្ងៃនៅពីក្រោយផ្ទាំងកញ្ចក់ក៏គ្មានទទួលប្រយោជន៍ជាវីតាមីន D ដែរក្រៅអំពីពន្លឺព្រះអាទិត្យចំណីអាហារមានចំណែកផ្ដល់នៅវីតាមីន D ប្រមាណពី10ទៅ 20% នៃសេចក្តីត្រូវការប្រចាំថ្ងៃរបស់មនុស្សពេញវ័យនិងទាបខ្លាំងណាស់សម្រាប់ទារកនិងកុមារនេះបើតាមតួលេខផ្ដល់ដោយអង្គការសុខភាពពិភពលោកចំណីអាហារដែលមានផ្ទុកវីតាមីន D កម្រិតខ្ពស់ជាងគេគឺប្រេងថ្លើមត្រីក៏ប៉ុន្តែគេទំនងជាត្រូវទទួលទានអស់ជាច្រើនលីត្រទើបគ្រប់គ្រាន់ពពួកត្រីខ្លាញ់ដូចជាត្រីសាល់ម៉ុងត្រីម៉ាក្រូត្រីចំហុយគ្រឿងក្នុងជាពិសេសថ្លើមស៊ុតពងពណ៌លឿងម្ហូបអាហារធ្វើអំពីទឹកដោះសត្វbeurre fromage និងសាច់សុទ្ធសឹងតែជាអាហារដែលមានវីតាមីន D កម្រិតខ្ពស់ទោះជាយ៉ាងដូចនេះក្តីក៏សូមទទួលទានឲ្យបានគ្រប់មុខបដូរផ្លាស់មុខម្ហូបបន្លែត្រីសាច់ឲ្យបានច្រើនមុខចម្រុះជាប្រចាំពេញមួយឆ្នាំនិងបន្ថែមអាហារមានវីតាមីន D ខ្ពស់ជារឿយៗបើក្នុងករណីអ្នកយល់ថាមានបញ្ហាខ្វះវីតាមីន D សូមអញ្ជើញទៅជួបពិគ្រោះជាមួយនឹងគ្រូពេទ្យដើម្បីបានទទួលថ្នាំវីតាមីន D បន្ថែមជាថ្នាំអំពូលកាច់ផឹកសម្រាប់ជំនួយជាប្រចាំឬក៏ម្ដងម្កាលទៅតាមស្ថានភាពជាក់ស្ដែងនៃស្ថានភាពសុខភាពរបស់អ្នកស្ថានភាពជាក់ស្ដែងនៃស្ថានភាព